โอเคสวัสดีអ្នកនរដូចដែលអ្នកនរឃើញនៅខាងមុខខ្ញុំគឺមានកាមេរ៉ាមួយគ្រាប់ហើយនៅផ្លាស់មួយដែលក្នុងវីដេអូនេះខ្ញុំលើកយកទៅតងនឹងការប្រើប្រាស់ flash នៅក្នុង menu mode ជាមកបង្ហាញអ្នកនរអូខេអញ្ចឹងនៅខាងមុខខ្ញុំគឺ flash godot 250c ហើយនឹងក្នុង system មកទូអូខេតោះចាប់ដើមអ្នកនរអូខេឥឡូវយើងចូលមកកាន់កាមេរ៉ាឥឡូវខ្ញុំចាប់ដើមធ្វើការបើកកាមេរ៉ារបស់ខ្ញុំហើយខ្ញុំក៏បើកជាមួយនឹង flash របស់ខ្ញុំដូចគ្នាអូខេឥឡូវខ្ញុំចូលទៅកាន់ live view modeហើយចូលទៅកាន់ menu អញ្ចឹងនៅក្នុងរូបកាមេរ៉ាលេខរៀងទី1របស់នាងទាញចូលមកក្រោមមកនៅហើយគាត់ទីឃើញមាន external speed light control អញ្ចឹងនាងចូលមកកាន់ខាងក្រោមនេះមកដោយសារតែមុខងារខាងលើខ្ញុំបាននិយាយនៅក្នុងវីដេអូផ្សេងរួចរាល់ហើយនាងអាចចូលទៅមើលនៅ link description នៅក្នុងវីដេអូរបស់ខ្ញុំខាងក្រោមនាងគាត់ទីឃើញមានតកតងជាមួយនឹងវីដេអូដែលខ្ញុំបាននិយាយតកតងជាមួយមុខងារខាងលើនេះឥឡូវចូលមកកាន់ flash function setting ខ្ញុំចូលមកកាន់កន្លែងហ្នឹងមកโอเคអញ្ចឹងនៅក្នុងអសរអំនេះគឺបញ្ជាក់ថាខ្ញុំកំពុងតែប្រើ menu mode ថតជាមួយទៅនឹង external flash របស់ខ្ញុំអូខេអញ្ចឹង wireless off នេះគឺខ្ញុំអត់និយាយទេដោយសារយើងនឹងប្រើវាជាមួយនឹង trigger អូខេអញ្ចឹងតេតងជាមួយ zoom zoom នេះអ្នកនរអាចធ្វើការកំណត់បានដោយខ្លួនឯងក្នុងនឹងក៏បានឬក៏ដាក់ auto តែម្ដងដើម្បីឲ្យ flash ហើយនឹងកាមេរ៉ាជាអ្នកកំណត់តេតងជាមួយទៅនឹងzoom range នេះផងដែរអូខេអញ្ចឹងខាងក្រោមគឺតកតងជាមួយនឹង focus tension ខ្ញុំ select យក default ដដែលខ្ញុំអត់និយាយច្រើនទេនៅក្នុងវីដេអូហ្នឹងអូខេកន្លែងនេះគឺជាកន្លែងដែលយើងធ្វើការផ្លាស់ប្ដូរថាមពលពលឺនៅពេលដែលយើងថតទៅកាន់ subject អញ្ចឹងបើសិនជាមួយលើមួយមានន័យថាអ្នកនរថត full power របស់វាអញ្ចឹងថាមពលពលឺដែលមានប្រមាណនៅក្នុង flash វានឹងបាញ់ទៅទាំងអស់តែម្ដងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាកំចង់ឲ្យវាភ្លឺខ្លាំងហើយចង់ save ថាមពលថ្មអាចប្រើបានយូរជាងនឹងនរនេះអាចតម្លាក់មក1លើ1 1លើ4អាស្រ័យទៅតាមតម្រូវការរបស់អ្នកនរហើយនៅក្នុងកន្លែងនេះនរនេះក៏អាចធ្វើការស្រេបាននៅលើ external flash តតែម្ដងបានផងដែរអូខេឥឡូវខ្ញុំត្រឡប់មកវិញអូខេឥឡូវយើងក្លែកមើលនៅលើ flash វិញអញ្ចឹងនៅលើ flash អ្នកនរក៏និយាយមានដែរអសអំនេះដែលអំនេះគឺសម្ដៅទៅលើ menu mode ដែលយើងដូរបាននៅក្នុងអសmode នេះចុចលើនឹងមកវានឹងធ្វើការបដូរឲ្យយើងអូខេហើយតកតងជាមួយទៅនឹងមួយលើមួយនេះគឺបង្ហាញពីធម្មពលពលឺដែលយើងប្រើដើម្បីធ្វើការថតមានតែមួយលើមួយគឺ full power ធម្មពលដែលមានប្រមាណវានឹងពេលដែលអ្នកនរថតវានឹងបាញ់ទៅទាំងអស់តែម្ដងដូចនៅក្នុងកាមេរ៉ាដែលខ្ញុំបានបញ្យលមុននឹងដូចគ្នាគឺវាដូចគ្នាប៉ុន្តែអ្វីដែលនៅក្នុងកាមេរ៉ាវាអត់មានគឺតកតងជាមួយទៅនឹង flash exposure compensation អញ្ចឹងកន្លែងដែលអ្នកនរឃើញដក3នេះឬក៏ដក7នេះគឺជា flash exposure compensation អញ្ចឹង flash exposure compensation ហ្នឹងគឺយើងប្រើដើម្បីធ្វើការតម្លាក់ឬក៏បណ្ដំឡើងថាមពលពលឺដែលចេញពី flash ហ្នឹងឲ្យវាភ្លឺខ្លាំងឬក៏តិចជាងមុនអូខេអញ្ចឹងនៅក្នុងនេះវាមានដក3ហើយដក7បើសិនជាអ្នកទាំងអស់គ្នាទាញមកខាងឆ្វេងបើសិនជាអ្នកទាំងអស់គ្នាទាញទៅខាងស្ដាំវានឹងបូក3ហើយនឹងបូក7អូខេអញ្ចឹងនៅក្នុង menu mode នេះថាមពលពលឺដែលយើងថតទៅកាន់ subject ហ្នឹងអ្នកនរអាចតម្លាក់វាបានរហូតទៅដល់1លើ128អញ្ចឹងពលឺដែលបាញ់ទៅហ្នឹងគឺវាកាន់តែតិច1លើ128បើសិនជាអ្នកនរចង់ឲ្យវាភ្លឺខ្លាំងអ្នកនរអាចប្រើ1លើ4ឬក៏1លើ2ឬក៏1លើ1តាមតម្រូវការរបស់អ្នកនរអូខេអញ្ចឹងអ្នកនរគាត់ទីឃើញមាននៅអសរ RU zoom នេះគឺ auto zoom ដែលខ្ញុំបាននិយាយនៅក្នុងកាមេរ៉ាហើយដូចគ្នាខ្ញុំចូលទៅកាន់ចុចប៊ូតុង light zoom អ្នកនរអាចធ្វើការសេរីបានដោយខ្លួនឯង105ឬក៏24 mm អ្នកនរអាចសេរីបានដោយខ្លួនឯងអូខេឥឡូវខ្ញុំដាក់ auto
ហើយខ្ញុំតែថតឲ្យអ្នកខ្ញុំមើលទៅតងជាមួយថាមពលពលឺដែលបាញ់ទៅ full power របស់វាមួយលើមួយហ្នឹងឃើញពលឺដែលបាញ់ទៅហ្នឹងគឺខ្លាំងណាស់អញ្ចឹងថតមកគឺវាឆេះវា over expose អូខេឥឡូវខ្ញុំតម្លាក់ខ្ញុំតម្លាក់នៅក្នុងនេះក៏បានឬក៏តម្លាក់នៅក្នុងនេះក៏បានអូខេខ្ញុំតម្លាក់យក1លើ4ហើយខ្ញុំថតម្ដងទៀតខ្ញុំទៅមើលរូបអូខេពលឺវាថយចុះមុននៅក្នុងនេះអាចធ្វើការតម្លាក់បន្ថែមដាក់1លើ16exposure compensation របស់ខ្ញុំ00ហើយខ្ញុំថតម្ដងទៀតខ្ញុំចូលមកមើលរូបអូខេអញ្ចឹងវារៀងល្ងិតខ្ញុំធ្វើការចាប់ដើមដំឡើងទៅវិញខ្ញុំយក1លើ8អូខេខ្ញុំចេះថតអូខេខ្ញុំមើលរូបអូខេអញ្ចឹង1លើ8មើលទៅដូចជាសំរុំសម្រាប់ខ្ញុំឥឡូវខ្ញុំដាក់1លើ16អូខេហើយតែថតម្ដងទៀតអូខេអញ្ចឹងបើសិនជាដាក់1លើ16វារៀងស្ទើរបន្តិចអញ្ចឹងខ្ញុំតម្លើងជាមួយនឹង flash exposure compensation ខ្ញុំតម្លើងដល់បូក7ចុះអូខេហើយខ្ញុំចុចថតម្ដងទៀតអូខេអញ្ចឹងខ្ញុំយក1លើ16ហើយខ្ញុំថែម flash exposure compensation ឃើញថាល្អជាង1លើ16 exposure compensation 00អូខេអញ្ចឹងអ្នកនរអាចធ្វើការដំឡើងឬក៏បន្ថយទៅលើ flash exposure compensation បានក្នុងករណីដែលអ្នកនរថតទៅលើ S16 ហ្នឹងហើយពលឺរបស់វាខ្លាំងឬក៏ stir អីអ្នកនរអាចធ្វើការបន្ថែមទៅតងជាមួយនឹង flash exposure compensation ឬក៏បន្ថយវាដើម្បីឲ្យពលឺដែលអ្នកនរថតទៅហ្នឹងតិចឬក៏ខ្លាំងនៅក្នុងធម្មពលពលឺណាមួយដែលអ្នកនរប្រើអូខេអញ្ចឹងនៅក្នុង menu mode នេះក៏វាមិនខុសអីច្រើនតកតងជាមួយអ្នកនរប្រើកាមេរ៉ានៅក្នុងការថតជា menu mode នោះទេគឺដោយសារតែយើងនឹងធ្វើការកំណត់ទៅលើថាមពលពលឺកំណត់ទៅលើ setting ផ្សេងៗហ្នឹងដោយខ្លួនឯងដោយមិនប្រើកាមេរ៉ាហើយនឹងផ្លាស់ធ្វើការកែលម្អឲ្យអ្នកនរមុនពេលដែលអ្នកនរថតរូបទេអញ្ចឹងគឺអ្វីគ្រប់យ៉ាងគឺយើងជាអ្នកកំណត់ទាំងអស់តែម្ដងអូខេអញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងហើយសង្ឃឹមថាវាមានប្រយោជន៍សម្រាប់គ្នាយើងដែលទើបតែចាប់ផ្ដើមក្នុងការប្រើប្រាស់ external flash ជាមួយទៅនឹងកាមេរ៉ាក៏ណោះអូខេជួបគ្នា